ខាង CEO ឥឡូវនេះសេវាពីស៊ុនចាន់រូចូលកញ្ញាលីមស៊ីដាប់យូវងជេអជាប់រនាំងយកបានពីលីធីគេរៀងណាទៀះបញ្ចូលយកបានពីដោបចុចមួយយកបានទៀតទៀះមកទៅម្ដងចូលកញ្ញាឆ្លងយកបានពីច្បាក់មួយទៀតអត់ទេដកឲ្យមេឃហូជាប់រនាំងយកបានមិនសារទៀតលើកឲ្យគួនមក